ជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាខ្ញុំមេញហងចាខ្ញុំខាននិយាយតតងទៅនឹងចំណេះដឹងផ្សេងៗទៅកាន់បងប្អូនបងប្អូនយូរដែរហើយចាថ្ងៃនេះគឺខ្ញុំមកចែករំលែកតតងទៅនឹងតើជ្រុញគឺយើងអាចប្រើបានយូរប៉ុណ្ណាហើយតើពេលណាទើបយើងអាចដូរជ្រុញថ្មីណាចាជ្រុញគឺជាសម្ភារៈផ្ទះបាយដែលចាំបាច់មែនតែនក្នុងការធ្វើម្ហូបចាដូចជាការហាន់សាច់ហាន់បន្លែចាចិតបន្លែចិតអីហ្នឹងណាចាហើយតើយើងគួរតែថែទាំជ្រុញបែបណាចាអញ្ចឹងទៅតាមដានស្ដាប់ទាំងអស់គ្នាទី1គឺជ្រុញដែលមានស្នាមឆ្កូតច្រើនជាពិសេសជ្រុញដែលមានស្នាមឆ្កូតជ្រៅជ្រៅគឺអាចផ្ទុកជាតិសំណើមបានហើយពុកម៉ែបងប្អូនក៏ពិបាកក្នុងការសម្អាតផងដែរកន្លែងដែលស្នាមឆ្កូតជ្រៅជ្រៅហ្នឹងផ្ទុកនៅជាតិសំណើមធ្វើឲ្យមេរោគអាចសំងំរស់នៅក្នុងកន្លែងហ្នឹងបានចាហើយក៏អាចចម្លងទៅកាន់ចំណីអាហាររបស់ពុកម៉ែបងប្អូនតាមរយៈពុកម៉ែបងប្អូនធ្វើម្ហូបដោយសារតែពុកម៉ែបងប្អូនសម្អាតមិនបានស្អាតល្អគឺមានការបបាក់សម្អាតណាពុកម៉ែបងប្អូនចាដូច្នេះគួរតែដូរចោលចាបើសិនជាជ្រុញពុកម៉ែបងប្អូនមានសភាពឆ្កូតច្រើនឬក៏ប្លាក់ច្រើនណាប្លាក់ដូចជាដីលងធូលីហ្នឹងលាងសម្អាតមិនបានស្អាតល្អនៅកាន់ស្នឹមកាន់អីហ្នឹងជ្រុញអត់ថ្លៃម៉ានទេបងប្អូនបងប្អូននៅវិនសូគឺមួយតែរៀល10%ទេបងប្អូនបងប្អូនជ្រុញស្អាតមែនតែនចំណុចទី2គឺជ្រុញដែលមានក្លិនមិនល្អទោះបីជាពុកម៉ែបងប្អូនលាងសម្អាតជាមួយទឹកឬក៏សាប៊ូស្អាតយ៉ាងណាក៏ដោយក៏នៅតែមានក្លិនស្អុយក្លិនផ្អូមក្លិនផ្អួរចាបញ្ជាក់ថាជ្រុញពុកម៉ែបងប្អូនគឺផ្ទុកទៅដោយមេរោគដូច្នេះពុកម៉ែបងប្អូនគួរតែសេរីចេញចាចំណុចទី3គឺជ្រុញដែលមានអាយុកាលចាប់ពី1ឆ្នាំទៅពុកម៉ែបងប្អូនអ្នកជំនាញគឺគាត់បានណែនាំឲ្យពុកម៉ែបងប្អូនផ្លាស់ប្ដូរជ្រុញថ្មីរៀងរាល់1ឆ្នាំម្ដងប៉ុន្តែពុកម៉ែបងប្អូនអាចផ្លាស់ប្ដូរជាញឹកញាប់បានអាស្រ័យទៅតាមការប្រាស់តិចឬក៏ច្រើនហើយអាស្រ័យទៅតាមសភាពរបស់ជ្រុញដូចជាជ្រុញហ្នឹងមានសភាពបាក់បែកម្ចាស់ហៀងឬក៏មានក្លិនមិនល្អហើយជ្រុញដែលមានសភាពស្នាមឆ្កូតច្រើនចាអញ្ចឹងពុកម៉ែបងប្អូនគួរតែផ្លាស់ប្ដូរមុនមួយឆ្នាំចាអាចទៅតាមនឹងណាចាខ្ញុំសង្ឃឹមថាការនិយាយរបស់ខ្ញុំពុកម៉ែបងប្អូនយល់ចាហើយបើសិនជាចូលចិត្តវីដេអូរបស់ខ្ញុំណាកុំភ្លេចជួយចុច like ក៏ដូចជាជួយ subscribe នៅ channel របស់ខ្ញុំឲ្យបានច្រើនច្រើនដើម្បីជាកម្លាំងចិត្តធ្វើឲ្យអ្នកខ្ញុំផលិតនៅវីដេអូថ្មីថ្មីចំណេះដឹងផ្សេងៗចែករំលែកទៅកាន់ពុកម៉ែបងប្អូនចាចំណុចទី4គឺជ្រុញពិបាកក្នុងការលាងសម្អាតពេលដែលពុកម៉ែបងប្អូនសម្អាតជ្រុញម្ដងត្រូវប្រើរយៈពេលយូរទោះបីជាពុកម៉ែបងប្អូនយកអាចដៃពណ៌សម្ដងយ៉ាងណាក៏នៅតែអត់ស្អាតដែរដោយសារតែជ្រុញនឹងមានក្អែច្រើនឬក៏ស្នាមឆ្កូតប្រឡាក់ច្រើនកាលណាជ្រុញដែលមានបញ្ហាទាំងអស់នេះគឺធ្វើឲ្យជ្រុញមានសំណើមដូច្នេះពុកម៉ែបងប្អូនសម្អាតយ៉ាងណាក៏អត់ស្អាតដែរហើយកត្តាទាំងអស់ហ្នឹងឯងគឺធ្វើឲ្យជ្រុញនឹងផ្ទុកទៅដោយមេរោគចាដូច្នេះគួរតែប្រាប់បដូរចេញពុកម៉ែបងប្អូនចង់ឲ្យជ្រុញឈើពុកម៉ែបងប្អូននៅល្អទុកបានយូរគួរធ្វើមកចាវិធីសាស្ត្រនោះគឺការថែទាំជ្រុញឈើទី1គឺពុកម៉ែបងប្អូនរៀងរាល់2ទៅ4ខែម្ដងពុកម៉ែបងប្អូនលាងសម្អាតជ្រុញជាមួយនឹងទឹកសាប៊ូស្អាតទៅហើយបន្ទាប់មកយកទៅហាលថ្ងៃឲ្យស្ងួតល្អចាឲ្យចំកម្ដៅថ្ងៃក្តៅខ្លាំងងាប់មេរោគវិធីសាស្ត្រទី2គឺពុកម៉ែបងប្អូនយកទឹកខ្មេះឬក៏ទឹកក្រូចឆ្មារចាយកទៅ
ដាក់លើជ្រុញនឹងហើយបន្ទាប់មកចាំរួយម្បិលចារួយម្បិលក្នុងបរិមាណហៀងច្រើនបន្តិចមកចាហើយចាប់ផ្ដើមធ្វើការដុសជ្រុញនឹងឲ្យសពល្អទុកជ្រុញចោលរយៈពេល20នាទីចាំទៅលាងសម្អាតជាមួយនឹងទឹកជើងធម្មតាចេញហើយក៏យកទៅហាលថ្ងៃចាហាលថ្ងៃឲ្យបានកន្លះម៉ោងឬក៏1ម៉ោងអីទៅបងម៉ែបងប្អូនឬក៏អាចទុករាប់ម៉ោង3 4ម៉ោងអីច្រើនម៉ោងក៏កាន់តែល្អបើសិនជាពុកម៉ែបងប្អូនអត់ចាំបាច់ធ្វើការយកជ្រុញនឹងយកមកប្រើអីភ្លាមភ្លាមទេចាបើហាលត្រឹមតែកន្លះម៉ោង1ម៉ោងអីក៏ក៏បានដែរចាបីឲ្យសម្រាប់មេរោគណាចាសាទី3គឺពុកម៉ែបងប្អូនលាងជ្រុញឲ្យស្អាតល្អបន្ទាប់មកគឺយកប្រេងអាល់ម៉ុនឬក៏ប្រេងដែលចម្រាញ់ចេញពីគ្រាប់ផ្លែតាប៉ែបៃជូ2ទៅ3ដំណក់លាបនៅលើជ្រុញនឹងទុកឲ្យសពល្អចាចឹងអាចធ្វើបានលាបរងឲ្យបានដើម្បីរក្សាសាច់ឈើនឹងឲ្យល្អមានសំណើមចាមិនស្ងួតមិនឆាប់ហើយសាទី5គឺជាវិធីសាស្ត្រចុងក្រោយគឺពុកម៉ែបងប្អូនលាងសម្អាតជ្រុញឲ្យបានស្អាតល្អជាមួយនឹងសាប៊ូហើយអាចលាងជាមួយនឹងទឹកក្តៅឧណ្ហៗមួយតង់ទៀតចា៎បន្ទាប់មកគឺពុកម៉ែបងប្អូនយកជ្រុញហ្នឹងទៅទុកនៅកន្លែងដែលមានខ្យល់ចេញចូលល្អដើម្បីការពារជ្រុញកុំឲ្យឡើងសំណើមក៏ដូចជាមេរោគហ្នឹងຕົករស់នៅក្នុងជ្រុញស្នាមឆ្កូតលើសាច់ឈើហ្នឹងណាពុកម៉ែបងប្អូនចា៎ពុកម៉ែបងប្អូនវីដេអូរបស់ខ្ញុំដែលនិយាយអំពីជ្រុញប្រើបានរយៈពេលយូរប៉ុណ្ណាក៏ដូចជាការថែទាំជ្រុញគឺបានដល់ទីបញ្ចប់ហើយហើយបើសិនជាពុកម៉ែបងប្អូនចូលចិត្តនៅវីដេអូនេះកុំភ្លេចចុច Like ចុច Subscribe Channel របស់ខ្ញុំឲ្យបានច្រើនច្រើនចាសសូមអរគុណសូមជម្រាបលាមេត្តាដៃមកជាហៀងជម្រាបលាពុកម៉ែបងប្អូនចា Bye bye See you in the next video